បាទសូមអនុញ្ញាតគោរពនឹងជម្រាបសួរប្រិយមិត្តរទេសនិកជនជាទីគោរពនឹងជាទីមេត្រីសូមស្វាគមន៍មកកាន់កិច្ចសម្ភារនៅក្នុងកម្មវិធីពីកម្ពុជាបាទនៅក្នុងកិច្ចសម្ភារនៅក្នុងថ្ងៃនេះយើងខ្ញុំសូមលើកយកនៅប្រធានបទមួយដែលស្ដីអំពីការអភិរក្សសត្វកនធាយក្បាលកនកែបឬក៏យើងហៅថាល្មិចបាទនៅកម្ពុជាប៉ុន្តែទូរទស្សនិកជននាពេលបច្ចុប្បន្នយើងឃើញថាសត្វកនធាយប្រភេទនេះគឺជាសត្វកនធាយមួយប្រភេទដែលកំពុងទទួលបាននៃការយកចិត្តទុកដាក់ខ្លាំងដោយសារតែពួកវាគឺជាប្រភេទសត្វដែលអាចប្រឈមទៅនឹងការបាត់បង់តែតោងទាំងប្រធានបទនៅក្នុងថ្ងៃនេះថាតើកនធាយក្បាលកនកែបឬក៏យើងហៅថាល្មិចនេះវាមានលក្ខណៈពិសេសយ៉ាងណាខ្លះខុសពីសត្វកនធាយដទៃទៀតយ៉ាងណាខ្លះតែតោងប្រធានបទនេះនៅក្នុងថ្ងៃនេះពីកម្មវិធីមានការអញ្ជើញចូលរួមពីលោកសោមសិដ្ឋាដែលជាទីប្រឹក្សាបច្ចេកទេសអង្គការសមាគមអភិរក្សសត្វព្រៃកម្ពុជាដែលហៅកាត់ថា WCS ដូច្នេះសូមជួបជាមួយនឹងលោកសោមសិដ្ឋាជាមួយនឹងខ្ញុំបាទដូចតទៅជម្រាបសួរលោកសិដ្ឋាបាទជម្រាបសួរលោកមុំសំនៀងនៅទស្សនិកជនទាំងអស់បាទសូមអរគុណលោកសិដ្ឋាជារួមនៅកម្ពុជាខាងអង្គការរបស់លោកបានរកឃើញថាមានសត្វកន្ធាយនឹងប្រមាណប្រភេទដែរនៅប្រទេសកម្ពុជាយើងមានកន្ធាយនៅក្នុងជាប្រភេទមួយដែលរស់នៅក្នុងប្រទេសកម្ពុជាមាន2ប្រភេទប៉ុន្តែមានមួយប្រភេទទៀតគឺជាប្រភេទនាំចូលដែលគេហៅថាកន្ធាយអាស៊ីកន្ធាយចិនសំទោសហើយកន្ធាយដែលរស់នៅទីជំរកស្រុកយើងហ្មងគឺកន្ធាយក្បាលកែបឬគេហៅថាល្មិចនិងកន្ធាយអាស៊ីអូបាទខ្ញុំចាប់អារម្មណ៍ឃើញកន្ធាយមួយចំនួនត្រូវបានគេយកទៅធ្វើជាចំណីអាហារនៅតាមភោជនីយដ្ឋានតើកន្ធាយនោះគេហៅកន្ធាយអីដែរច្រើនដែលគេយកទៅចិញ្ចឹមនៅក្នុងកសិដ្ឋានដើម្បីបម្រើនៅតាមភោជនីយដ្ឋានគឺកន្ធាយចិនអូហ្នឹងកន្ធាយចិនទេមិនមែនជាមានទំហំតូចតូចមិនមែនកន្ធាយក្បាលកង្កែបហ្នឹងទេតើការយកកន្ធាយមកធ្វើម្ហូបធ្វើអីតាមហាងតើចាត់ទុកថាជាការដែលខុសឆ្គងដែរឬទេបាទក្នុងករណីហ្នឹងយើងមាន2ផ្នែកបើសិនជាកន្ធាយហ្នឹងយកមកពីកសិដ្ឋានដែលមានសមច្បាប់ត្រឹមត្រូវពីរដ្ឋបាលជលផលនៃក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទគឺជារឿងមួយដែលស្របច្បាប់អត់មានបញ្ហាទេតែបើសិនជាកសិដ្ឋានគាត់ទិញពីប្រជាជនឬក៏អ្នកនេសាទដែលមកចាប់មកពីធម្មជាតិគឺជារឿងមួយដែលខុសច្បាប់អូបាទបាទឥឡូវយើងចូលមកកាន់កន្ធាយក្បាលកនកែបវិញសម្រាប់កន្ធាយក្បាលកនកែបនេះគឺវាមានលក្ខណៈសម្គាល់ពិសេសដាច់ដោយឡែកយ៉ាងណាបើប្រៀបធៀបទៅនឹងកន្ធាយចិននោះបាទអកធិក្បាលកង្កែបគឺលក្ខណៈពិសេសរបស់វាបើយើងស្ដាប់មើលទៅលើឈ្មោះគឺគេថាកន្ធាយក្បាលកង្កែបមានន័យថាក្បាលវារៀងរាសំប៉ែតមូលដូចជាក្បាលកង្កែបអញ្ចឹងបានគេហៅថាកន្ធាយក្បាលកង្កែបហើយបើយើងមើលពីទំហំរបស់វាគឺធំអាចមានរហូតទៅដល់តាមរបាយការណ៍ស្រាវជ្រាវផ្នែកវិទ្យាសាស្ត្រវាអាចរហូតដល់2ម៉ែត្របាទហើយទម្ងន់វារហូតដល់100គីឡូក្រាមហើយសម្បល់ស្មាក់ស្នូកវាខាងលើរៀងពណ៌បៃតងប្រផេះឬក៏ពណ៌ប្រផេះហើយស្នូកវាខាងក្រោមរៀងប្រផេះនិងសចំណែកដែលរៀងកន្ធាយក្បាលកែបដែលមានរៀងធំគឺរៀងលក្ខណៈមូលតែបើសិនជាកូនវិញរៀងលក្ខណៈជាទ្រវែងតិចអូអញ្ចឹងគួរភ្ញាក់ផ្អើលមែនទែនដែលកន្ធាយនេះអាចមានប្រវែងដល់ទៅ2ម៉ែត្រហើយអាចមានទម្ងន់ដល់ទៅ100គីឡូក្រាមបើអាចដល់ប៉ុណ្្នឹងទៀតបច្ចុប្បន្នឃើញថាតាមការសិក្សាស្រាវជ្រាវរបស់ខាងអង្គការ WCS បានរកឃើញកន្ធាយនៅកម្ពុជានេះអាចមានទំហំធំអស់ដល់កម្រិតណាតាមការស្រាវជ្រាវកន្លងមកហ្នឹងគឺទំហំអត់ដែលយើងអត់ដែលរកឃើញដល់2ម៉ែត្រទេយើងទំហំដែលយើងរកឃើញកន្លងមកហ្នឹងទំហំអាចមានរកដល់50គីឡូក្រាម
អូ50គីឡូបាទ50គីឡូក៏ចាត់ទុកថាជាសត្វធំដែរមានបានសិក្សាទេថាតើកន្ធាយនេះអាចមានអាយុកាលប្រមាណឆ្នាំដែរអឺសុំទោសកន្លែងហ្នឹងយើងអត់មានការសិក្សាស្រាវជ្រាវឲ្យបានស៊ីជម្រៅទេតើតើទីហ្នឹងហើយអឺនៅប្រទេសផ្សេងផ្សេងក៏មានការសិក្សាតកតងនឹងប្រភេទកន្ធាយក្បាលកែបតាមអំពីអាយុរបស់វាដែរបាទបាទតែវារឿងមួយដែលស្មុគស្មាញខ្លាំងបាទមួយវិញទៀតហេតុអ្វីបានជាកន្ធាយក្បាលកង្កែបនេះគឺជាសត្វមួយប្រភេទដែលយើងចាំបាច់ត្រូវតែធ្វើការអភិរក្សជាចាំបាច់បំផុតនៅពេលនេះបាទបើសិនជាយើងក្លែកមើលទៅលើប្រវត្តិនៃអណ្ដើកទូទៅឬកន្ធាយគឺវាមានប្រវត្តិតាំងជាង200លានឆ្នាំមកហើយតាំងពីសម័យដាយណូស័រហើយកន្ធាយក្បាលកង្កែបនេះគឺក្រមែនតើទោះជាវាមានរបាយការណ៍នៅតាមប្រទេសច្រើនជាមួយចំនួនជាច្រើនដូចជាប្រទេសហើយចិនឥណ្ឌាឥណ្ឌូនេស៊ីអាស៊ីអាគ្នេយ៍ជាងភាគច្រើនឡាវវៀតណាមថៃហើយនឹងហើយ PNG ជាដើមប៉ុន្តែនៅក្នុងប្រទេសយើងប្រទេសផ្សេងផ្សេងហ្នឹងគឺមានចំនួនតិចតួចបំផុតដែលយើងមានន័យថារបាយរបស់វាកាន់តែធ្លាក់ចុះចំនួនវាកាន់តែធ្លាក់ចុះហើយប្រទេសកម្ពុជាយើងគឺយើងទើបតែចាប់ដើមធ្វើការអភិរក្សនៅឆ្នាំ2007តែប៉ុណ្ណោះដែលយើងបាត់វត្តមានវាយូរហើយយើងចាប់2007ហ្នឹងយើងចាប់ដើមធ្វើការអភិរក្សវាដោយសារចំនួនវាមានការធ្លាក់ចុះហើយទីជម្រករបស់វាក៏មានការថយចុះដែរជាការគម្រាមកំហែងការគម្រាមកំហែងនេះគឺមានច្រើនដែលយើងត្រូវយកចិត្តទុកដាក់ដើម្បីធ្វើការអភិរក្សប្រភេទហ្នឹងបាទលោកទីថាសម្រាប់កន្ធាយក្បាលកង្កែបឬក៏យើងហៅថាល្មិចនេះវាមានការរស់នៅរបៀបណាដែរអឺកន្ធាយក្បាលកង្កែបហ្នឹងគឺទីជម្រករបស់វាគឺរស់នៅតាមដងទន្លេធំធំដូចជាដងតន្លេមេគង្គនៅតាមខេត្តកោះចេះនិងស្ទឹងត្រែងហើយវាត្រូវការទឹកដែលមានជ្រៅមានជម្រៅជ្រៅហើយនឹងទឹកហ្នឹងគឺជាទឹកមួយដែលហូរដោយសារតែពួកវាត្រូវការអុកស៊ីសែនច្រើនដើម្បីធ្វើការដកដង្ហើមបាទបាទពួកវាមិនអាចរស់នៅក្នុងសមុទ្របានទេមែនទេអត់អត់បានទេដោយសារតែជាប្រភេទមួយដែលរស់នៅទឹកសាបបាទបានន័យថាជាប្រភេទសត្វទឹកសាបបាទបច្ចុប្បន្នរកឃើញនៅតំបន់ណាខ្លះនៅក្នុងខេត្តដែលត្រូវបានលើកឡើងនេះបាទអឺនៅខេត្ត2ហ្នឹងគឺខេត្តកោះចេះនិងស្ទឹងត្រែងនៅខេត្តស្ទឹងត្រែងគឺនៅតាមដងទន្លេតាមក្នុងស្រុកសៀមបូកនិងខេត្តស្ទឹងត្រែងគឺស្រុកសំបូរគឺមានស្រុក2ហ្នឹងដែលក្នុងខេត្ត2ហ្នឹងដែលមានវត្តមានច្រើនដែលយើងធ្វើការអភិរក្សសពថ្ងៃដែលមានបដាបើយើងលាតសន្ធឹងមានបដាប្រហែលជា750គីឡូម៉ែត្រអូបាទអឺចំនួនរបស់សត្វកន្ធាយនេះបច្ចុប្បន្នមើលឃើញថាមានចំនួនច្រើនទេបាទអឺយើងបើសិនជាការប៉ាន់ស្មានរបស់គម្រោងយើងអាចថាមានប្រហែលជាអាចខ្ទង់8000ក្បាលប៉ុន្តែយើងក្នុងហ្នឹងយើងអត់ដែលយើងសំទោសដែរយើងអត់ដែលបានសិក្សាលក្ខណៈបែបជាសាស្ត្រដោយឲ្យពិតប្រាកដទេថាដើម្បីប៉ាន់ប្រមាណចំនួនវាឲ្យជាក់លាក់នៅក្នុងទន្លេមួយដោយសារតែបញ្ហាលំមាក់ហ្នឹងគឺទន្លេមេគង្គគឺទន្លេមួយដែលធំតឹងអាចដូរដល់2-3គីឡូម៉ែត្រហើយបណ្ដោយវាក៏វែងដែរហើយទឹកក៏ច្រើនគឺយើងការសិក្សាបែបវិទ្យាសាស្ត្រតកតងនឹងកណនីចំនួនរបស់វាគឺមានការលម្អដែលយើងអាចបានធ្វើសម្រាប់សត្វកន្ធាយក្បាលកង្កែបបែបនេះតើវាមានការបង្កាត់ពូជហ្នឹងក៏ដូចជារដូវការបង្កាត់ពូជវាអីហ្នឹងយ៉ាងណាខ្លះដែរបាទការបង្កាត់ពូជរបស់ប្រភេទកន្ធាយបានកែបឬកៅលម្ិចហ្នឹងគឺចន្លោះពីខែវិច្ឆិកាដល់ខែមិថុនាជារៀងរាល់ឆ្នាំបាទគឺនៅរដូវទឹកសម្រក់ទ
ឹកទន្លេមេគង្គចឹងនៅក្នុងអំឡុងរយៈពេលប្រហែលជា7ខែបាទបាទបាទពីខែ11ដល់ខែ6 6ហើយក្នុងហ្នឹងវាការពងការភ្ញាស់របស់វារយៈពេលនៃភ្ញាស់ហ្នឹងគឺមានរយៈពេលពី50ទៅ60ថ្ងៃជាងបាទសត្វកន្ធាយក្បាលកង្កែបឬក៏ល្មិចនេះនៅពេលបច្ចុប្បន្នតើអាចបំរើដល់វិស័យទេសចរបានហើយឬនៅយើងក្នុងហ្នឹងយើងសូមបញ្ជាក់ថាយើងកន្លងមកយើងបានបំរើខ្លះហើយប៉ុន្តែមិនបានទាន់បានទលំទលាយទេកន្លងមកយើងមានភ្ញៀវទេសចរផ្នែកបរទេសច្រើនមកចូលរួមចង់ចូលរួមនឹងមកមើលកន្លែងអភិរក្សរបស់យើងដូចជាគាត់ចូលរួមក្នុងការលេងកូនកន្ធាយក្បាលកង្កែបជាមួយក្រុមការងាររបស់យើងគាត់មើលមកមើលទីតាំងទីជំរករបស់វាតាមព្រៃដកព្រៃលិចទឹកហ្នឹងទស្សនាភូមិតាប្រជាជនយើងភូមិនៅក្នុងតំបន់អភិរក្សទាំងអស់ហ្នឹងអញ្ចឹងយើងឃើញថាយើងប្រជាជននៅក្នុងតំបន់ក៏បានចំណូលមួយចំនួនហើយដែរប៉ុន្តែមិនទាន់ជាបានធំទលំទលាយទេបាទបាទសរុបជារួមតើកន្ធាយក្បាលកង្កែបនេះគឺមានសារៈប្រយោជន៍សំខាន់អ្វីខ្លះដែលទាមទារឲ្យយើងត្រូវធ្វើការអភិរក្សបើយើងនិយាយពីសារៈសំខាន់វិញគឺមានច្រើនក្នុងហ្នឹងបើនិយាយលក្ខណៈអេកូឡូស៊ីខ្ញុំលើកពីលក្ខណៈអេកូឡូស៊ីមួយកន្ធាយក្បាលកង្កែបខ្ញុំឧទាហរណ៍ថាមេដែលបានពងកូនបានឡើងមកពងនៅក្នុងឆ្នេរខ្សាច់ក្នុងហ្នឹងពងទាំងអស់ពងខ្លះស្អុយពងខ្លះញាស់អញ្ចឹងសបកពងគឺជាជីវជាតិមួយសម្រាប់រុក្ខជាតិផ្សេងផ្សេងហើយពងដែលស្អុយនឹងគឺមានជីវជាតិសម្រាប់រុក្ខជាតិផ្លិចទឹកជាច្រើនហើយកន្ធាយក្បាលកង្កែបក៏ជាផ្នែកមួយដ៏សំខាន់នៅក្នុងខ្សែចង្វាក់អាហារនៅក្នុងធម្មជាតិវាជាចំណីរបស់សត្វត្រីធំធំហើយកូនរបស់វានឹងក៏ជាចំណីរបស់ប្រភេទសត្វត្រីនៅក្នុងធម្មជាតិនឹងដែលវាមានការដែលចង្វាក់ខ្សែអាហារទាំងអស់ហ្នឹងគឺវាមានសារៈសំខាន់ដល់ការលូតលាស់របស់ប្រភេទអេកូឡូស៊ីនៅក្នុងសត្វធម្មជាតិនៅក្នុងធម្មជាតិហើយប្រជាជនក៏អាស្រ័យផលពីការនេសាទត្រីផ្សាយផលពីការប្រមូលពងកូនពងរបស់កន្ធាយក្បាលកង្កែបហ្នឹងហើយខ្ញុំមកលើកឧទាហរណ៍មួយទៀតដូចជាពេលដែលកន្ធាយក្បាលកង្កែបឈ្មោះដីទៅក្នុងឈ្មោះទៅក្នុងខ្សាច់គឺកន្ធាយក្បាលកង្កែបតែងតែកាយនៅជីវជាតិជាច្រើននៅក្នុងខ្សាច់ហ្នឹងដើម្បីឲ្យប្រភេទស្ត្រីតូចតូចផ្សេងផ្សេងទៀតដើម្បីជាចំណីអាហារបាទអូបាទខ្ញុំចាប់អារម្មណ៍ទៅលើការប្រមូលពងកន្ធាយពីសំណាក់ប្រជាសហគមន៍តើពួកគាត់ប្រមូលពងនៅយកទៅណាក្នុងករណីដែលយើងនិយាយអំពីករណីផលប្រយោជន៍ពងដល់ប្រជាជនគឺយើងចង់និយាយថាក្នុងករណីហ្នឹងគឺប្រជាជនគាត់ប្រមូលពងទៅដើម្បីបរិភោគឬក៏លក់នៅក្នុងភូមិឬនៅតាមទីផ្សារហ្នឹងជាផលប្រយោជន៍មួយដែលផ្ដល់ទៅដល់សហគមន៍នៅក្នុងមូលដ្ឋានអញ្ចឹងវាមិនប៉ះពាល់ដល់កំណើននៃសត្វកន្ធាយទេក្នុងហ្នឹងគឺប៉ះពាល់ដោយសារតែដោយហេតុហ្នឹងហើយបានយើងចាប់ដើមធ្វើការងារអភិរក្សយើងធ្វើការងារអភិរក្សយើងផ្ដល់ជាថវិកាឧបត្ថម្ភដល់ប្រជាជនដើម្បីធ្វើការអភិរក្សចូលរួមក្នុងគម្រោងអភិរក្សរបស់យើងដើម្បីឲ្យគាត់ចូលរួមមានន័យថាគាត់មិនប្រមូលពងយកទៅលក់រកទៅហូបទៀតដោយពីមុនដើម្បីឲ្យផលកន្ធាយក្បាលកង្កែបមានការកើនឡើងបាទអូបាទបើន័យថាពីមុនមកគឺមានសម្បូររហូតដល់ប្រជាជនមានទម្លាប់នៅក្នុងការប្រមូលពងសត្វនេះយកមកលក់យកមកទទួលទានឯជាដើមបាទសូមកាត់តិចហើយតាំងពីដើមមកគឺយើងប្រជាជនគាត់ប្រស្រ័យតែងតែការនេសាទរបស់គាត់គាត់ទៅឃើញ
គាត់ទៅនិសាទបានត្រីជួនកាលគាត់ទៅឬឃើញសំពងឃើញសបុកអញ្ចឹងគាត់តែប្រមូលមកតាំងពីដើមមកគឺជាវប្បធម៌ពីនេះរបស់គាត់អញ្ចឹងអូបាទបាទអឺជារួមតើកន្ធាយក្បាលកង្កែបនេះក្រៅពីកម្ពុជាតើកន្លងមកគេអាចរកឃើញថាមាននៅតំបន់ណាខ្លះទៀតនៃពិភពលោកនោះបាទអឺក្នុងហ្នឹងយើងមានប្រទេសមួយចំនួនទៀតរបាយរបស់វាដូចជានៅប្រទេសចិននៅប្រទេសឥណ្ឌាម៉ាឡេស៊ីឥណ្ឌូនេស៊ីឡាវថៃនិងវៀតណាមបាទប៉ុន្តែអឺរបាយដែលមានច្រើនជាងគេប្រហែលគឺនៅប្រទេសកម្ពុជាយើងបាទបាទសូមអរគុណនៅក្នុងវគ្គនេះពីកម្មវិធីសូមអនុញ្ញាតសម្រាប់បន្តិចសិននៅមានសំណួរសំខាន់សំខាន់ជាច្រើនទៀតបាទនៅក្នុងវគ្គក្រោយទៅកាន់លោកសោមស៊ីថាបាទទូរទស្សនិកជននៅក្នុងវគ្គក្រោយពីកម្មវិធីនៅមានសំណួរជាច្រើនទៀតតែកត្រងទៅនឹងប្រធានបទដ៏គួរឲ្យចាប់អារម្មណ៍នេះគឺស្ដីពីកន្ធាយក្បាលកង្កែប៉ុន្តែនៅពេលនេះសូមសម្រាប់បន្តិចសិនបាទបាទសូមស្វាគមន៍មកកាន់វគ្គទី2នៅក្នុងកម្មវិធីពីកម្ពុជាទូរទស្សនិកជននៅក្នុងវគ្គនេះពីកម្មវិធីនៅតែផ្ដោតសំខាន់ទៅលើប្រធានបទដែលស្ដីអំពីការអភិរក្សកន្ធាយក្បាលកង្កែបឬយើងហៅថាល្មិចបាទនៅកម្ពុជាពីកម្មវិធីក៏នៅតែមានការអញ្ជើញចូលរួមដដែលពីលោកសោមស៊ីថាទីប្រឹក្សាបច្ចេកទេសរបស់អង្គការសមាគមអភិរក្សសត្វព្រៃកម្ពុជាហៅកាត់ថា WCS បាទលោកស៊ីថានៅក្នុងវគ្គមុនលោកបានផ្ដល់ជូននៅព័ត៌មានជាច្រើនតកតងទៅនឹងសត្វកន្ធាយក្បាលកង្កែបឬក៏យើងហៅថាសត្វល្មិចដែលស្ដាប់ទៅប្រជាពលរដ្ឋដូចជានៅក្នុងរាជធានីភ្នំពេញនិងតាមបណ្ដាខេត្តមួយចំនួនដែលអត់មានសត្វអណ្ដើកអត់សត្វកន្ធាយនេះគឺប្រកាសជាថាវាថ្មីសម្រាប់ពួកគាត់ដែរដោយសារតែសត្វនេះគឺមានតាមការលើកឡើងរបស់លោកគឺសម្បូរនៅខាងស្ទឹងត្រែងក៏ដូចជាខាងកញ្ចេះបាទឃើញមាន2ខេត្តហ្នឹងដែរមានតែខេត្តផ្សេងដូចអត់រកអត់ឃើញមានទេណាអឺនៅខេត្តកោះកុងយើងមានដែរអឺកោះកុងទឹកប្រៃហ្នឹងបាទអឺនៅតាមដងព្រែកដងព្រែកហើយដងព្រែកទឹកសាបដែលយើងរកឃើញពងប៉ុន្តែយើងអត់ដែរបានចាប់បានហើយសត្វមេឬក៏ពងហើយសត្វកូនតូចៗយើងអត់ដែរឃើញទេប៉ុន្តែយើងធ្លាប់ឃើញរកឃើញពងអូបាទបាទអញ្ចឹងឥឡូវចេះយើងចូលមកនិយាយអំពីបញ្ហាប្រឈមវិញបាទកន្ធាយក្បាលកង្កែបនេះពេលបច្ចុប្បន្ននេះកំពុងតែជួបនៅបញ្ហាប្រឈមយ៉ាងណាខ្លះដែលកំពុងគម្រាមកំហែងដល់ពួកគេនោះបាទអឺសូមអរគុណលោកមុំសំនៀងសម្រាប់សំណួរតកតូននឹងការកម្រៀងកំហែងដល់កន្ធាយក្បាលកង្កែបអឺយើងមានការស្រាវជ្រាវរបស់យើងរកឃើញថាកត្តាកម្រៀងកំហែងមួយចំនួនមានដូចជាការកាប់បំផ្លាញព្រៃលិចទឹកបំផ្លាញទីជម្រករបស់កន្ធាយក្បាលកង្កែបព្រៃលិចទឹកគឺមានសារៈសំខាន់ដើម្បីជួយទប់ស្កាត់ឆ្នេរខ្សាច់ដែលបណ្ដាកន្ធាយក្បាលកង្កែបប្រើប្រាស់ដើម្បីបងកូនហើយការបូមខ្សាច់ក៏ប្រមូលខ្សាច់នៅរបស់ប្រជាជនឬក៏ការបូមខ្សាច់លក្ខណៈខុសច្បាប់ក៏មានផលប៉ះពាល់ដល់ការកម្រៀងកំហែងរបស់កន្ធាយក្បាលកង្កែបដែរហើយការនេសាទខុសច្បាប់យើងដូចជាការដាក់សន្ទូចដើម្បីចាប់កន្ធាយក្បាលកង្កែបការប្រើឧបករណ៍ឆក់ជាដើមគឺជាសត្វដែលជាកត្តាកម្រៀងកំហែងដែរហើយក្នុងហ្នឹងមួយទៀតតកតងនឹងការប្រែប្រួលអាកាសធាតុកន្ធាយក្បាលកង្កែបឬក៏ល្មូនផ្សេងផ្សេងទៀតគឺត្រូវការសីតុណ្ហភាពដើម្បីធ្វើការញាស់ឬក៏ដើម្បីជាពួកជាភេទដើម្បីបំលែងភេទពីពួកល្មូនឬកន្ធាយក្បាលកង្កែបពងរបស់វាគឺភេទរបស់កូនគឺតាក់ទងជាមួយនឹងសីតុណ្ហភាពបើសិនជាករណីថាអាកាសធាតុកាន់តែក្តៅទៅជនកសិកម្មដែលក្តៅសីតុណ្ហភាពកាន់តែក្តៅមានន័យថាចំនួនមេកាន់តែច្រើនអត់មានឈ្មោលហ្នឹងក៏ជាកត្តាមួយដែរហើយកត្តាការប្រែប្រួលអាកាសធាតុក៏អាចធ្វើឲ្យរដូវមិនទៀងមានន័យថាទឹកកាន់តែច្រើន
ក៏អត់មានឆ្នេរខ្សាច់សម្រាប់ឲ្យបងកូនឬក៏ទឹកតិចពេកក៏ពិបាកដល់ការបន្តពូជរបស់គធាកបានកែបានអូបាទខាងអង្គការ WCS របស់លោកនៅពេលបច្ចុប្បន្នបានធ្វើនឹងសកម្មភាពសំខាន់អ្វីខ្លះដើម្បីជួយដល់សត្វកន្ធាទាំងនេះបាទកន្លងមកយើងធ្វើការងារអភិរក្សមួយចំនួនដែលយើងបានធ្វើកន្លងមកដូចជាកម្មវិធីការពារសបុកកម្មវិធីការពារសបុកនេះមានន័យថាយើងទៅធ្វើការជាមួយនឹងប្រជាជនយើងយកប្រជាជនដែលធ្លាប់ជាអ្នកប្រមូលពងយកទៅលក់រត់ទៅហូបយកមកធ្វើការជាមួយយើងមានន័យថាគាត់រពងបានគឺគាត់យកមកភ្ញាស់ឬក៏ការពាររហូតដល់ពងនឹងញាស់ហើយបានកូនមកយើងលែងហើយយើងមានជាប្រាក់ឧបត្ថម្ភប្រចាំខែឲ្យគាត់ហើយសកម្មភាពមួយចំនួនទៀតដូចជាការងារអប់រំការងារអប់រំគឺយើងចុះទៅតាមសាលារៀនយើងអប់រំកូនសិស្សជាពិសេសកូនសិស្សនៅតាមសាលាបឋមសិក្សាដើម្បីឲ្យយើងដើម្បីដាស់សតិអារម្មណ៍ស្មារតីរបស់គាត់ឆន្ទៈរបស់គាត់ក្នុងការចូលរួមការងារអភិរក្សហ្នឹងឲ្យគាត់ស្រឡាញ់ហើយយើងក៏មានការអប់រំតាមភូមិនានានៅក្នុងតំបន់ហ្នឹងដោយមានមន្ត្រីសមភាគីរបស់យើងមកពីរដ្ឋបាលជលផលចុះអប់រំតាក់ទងនឹងការនិសាទកុសច្បាប់តាក់ទងនឹងប្រិលិចសារខាន់របស់ប្រិលិចទឹកតាក់ទងនឹងច្បាប់ការពារកធាកបាងកែបដើម្បីបញ្ញាក់ស្មារតីឲ្យគាត់ចូលរួមក្នុងការការពារកំឲ្យប្រភេទសត្វនឹងកាន់តែថយចុះទៅនេះពេលខាងមុខទៀតបាទនៅពេលបច្ចុប្បន្នតើអង្គការ WCS ទទួលបានការសហការនិងគាំទ្រពីខាងណាខ្លះដែរបាទកន្លងមកយើងធ្វើការតាក់ទងនឹងការងារអភិរក្សកធាកបាងកែបនឹងមានជាពិសេសដៃគូសំខាន់របស់យើងគឺរដ្ឋបាលជលផលនៃក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទហើយក៏យើងមានការសហការជាមួយនឹងអង្គការដៃគូមួយចំនួនដែរដូចជាអង្គការ CRDT ដែលធ្វើការផ្នែកជាការងារលើកស្ទួយជីវភាពនៅក្នុងមូលដ្ឋានរបស់សហគមន៍បាទអូបាទរហូតមកដល់ពេលបច្ចុប្បន្ននេះតើអង្គការ WCS យើងហៅពេញថាអង្គការសមាគមអភិរក្សសត្វព្រៃកម្ពុជារបស់លោកកំពុងតែជួបនឹងបញ្ហាប្រឈមអ្វីខ្លះទេនៅក្នុងដំណើរការអភិរក្សទៅលើសត្វទាំងអស់នេះហើយអង្គការនេះអភិរក្សតែទៅលើកធានេះទេឬក៏មានសត្វផ្សេងៗទៀតដែរបញ្ហាប្រឈមយើងមានច្រើនណាស់តាក់ទងនឹងការងារអភិរក្សកធាកបាងកែមដូចជាការនេសាទខុសច្បាប់អញ្ចឹងហើយយើងពីសប្តាហ៍ថ្ងៃនេះយើងកំពុងតែបន្ថែមកម្មវិធីចំនួន2ទៀតនៅក្នុងតំបន់របស់យើងគឺការងារពង្រឹងការអនុវត្តច្បាប់ដែលការងារហ្នឹងនឹងត្រូវដឹកនាំនឹងសហការជាមួយនឹងខណ្ឌរដ្ឋបាលជលផលមកពីខេត្តទាំងពីរខេត្តស្ទឹងត្រែងនិងខេត្តកោះចេះហើយក្នុងហ្នឹងគឺយើងធ្វើបងពង្រឹងការអនុវត្តច្បាប់តាមរយៈការល្បាតនៅតាមដងទន្លេតាមទីជម្រករបស់កធិកបាងកែមហ្នឹងដើម្បីកាត់បន្ថយការនិសាទកុសច្បាប់កន្លងមកតើខាងរដ្ឋបាលជលផលនៅក្នុងខេត្តទាំងពីរមានការសហការបានដិតដល់ទេជាមួយនឹងខាងអង្គការរបស់លោកបាទមានយើងមានការសហការបានល្អពីរដ្ឋបាលជលផលថ្នាក់ជាតិថ្នាក់ខេត្តហើយសូមបញ្ជាក់ថាការងារមួយទៀតដែលការងារអភិរក្សដែលយើងមួយទៀតដែលយើងបានកំពុងនឹងការអនុវត្តគឺការងារលើកស្ទួយជីវភាពសហគមន៍មានន័យថាយើងផ្ដល់ជាថវិកាមួយចំនួនដើម្បីឲ្យលើកស្ទួយជីវភាពរបស់គាត់តាមរយៈការចិញ្ចឹមត្រីការដាំបន្លែដើម្បីបន្ថយសម្ពាធទៅក្នុងទៅដល់ធនធានជលផលក្នុងសហគមន៍ហើយនឹងជាពិសេសគឺក
ការអភិរក្សកាធិការបានកើតតែម្ដងអូបាទសរុបជារួមដំណើរការនៃការអភិរក្សនេះបានចាប់ផ្ដើមតាំងពីពេលណាហើយរហូតមកដល់ពេលនេះឃើញថាទទួលបានលទ្ធផលយ៉ាងណាខ្លះយើងឃើញថាគម្រោងហ្នឹងគឺយើងចាប់អនុវត្តមកនៅឆ្នាំ2007ពេលដែលយើងរកឃើញវត្តមានរបស់កាធិការបានកែបនឹងលើកទី1នៅប្រទេសកម្ពុជាហើយយើងឃើញថាយើងមានទទួលបានផ្លែផ្កាច្រើនតាក់ទងនឹងការងារអភិរក្សហ្នឹងគឺយើងឃើញថាមួយឆ្នាំគឺចំនួនពងកូនហ្នឹងយើងនៅតែរកឃើញមានចំនួនច្រើនណាស់បើទោះជាសម្បុករបស់វាមានការធ្លាក់ចុះក្នុងរយៈពេល 2-3 ឆ្នាំចុងក្រោយនេះក៏ដោយប៉ុន្តែយើងមានការទទួលបានផ្លែការច្រើនបើសរុបជាពោជាកូនដែលយើងបានការពាររយៈពេលកន្លងមកគឺមានរហូតដល់ជាង 10,000 កូនហើយបាទមុននេះលោកបានលើកឡើងថាមានការថយចុះនៅចំនួនសម្បុករបស់សត្វកាធិការកបាកង្កែបដែលយើងហៅថាល្មិចនេះអញ្ចឹងតើមកពីមូលហេតុអ្វីដែលធ្វើឲ្យសម្បុកវាមានការថយចុះអរគុណច្រើនការថយចុះរបស់សម្បុកកាធិការកបាកង្កែបយើងសន្និដ្ឋានថាមានកត្តាមួយចំនួនដូចជាការនេសាទខុសច្បាប់ការប្រមូលពងសម្បុកខុសច្បាប់របស់ប្រជាជនហើយយើងគិតថាមួយទៀតគឺប្រជាជនយើងគម្រោងរបស់យើងនឹងមិនបានផ្សព្វផ្សាយទូលំទូលាយនៅឡើយសម្រាប់ដល់ប្រជាជននៅក្នុងតំបន់យើងអញ្ចឹងយើងសង្កេតថានៅពេលខាងមុខនេះជាពិសេសគឺឆ្នាំនេះគឺយើងឃើញថាចំនួនសបុកនោះមានការកើនឡើងវិញហើយការប្រមូលពងខុសច្បាប់នោះគឺជាបញ្ហាមួយដែលបាទបញ្ហាមួយដែលធ្វើឲ្យថយចុះនៅបាទបងបើនេះថាការទប់ស្កាត់គឺយើងបានធ្វើប៉ុន្តែបើនេះថាការចុះការប្រព្រឹត្តពីប្រជាពលរដ្ឋមួយចំនួនគឺគាត់នៅតែធ្វើមែនទេបាទបាទនៅតែមានយើងជាពិសេសគឺការបង្កើនអនុវត្តច្បាប់ដែលយើងនឹងធ្វើការពង្រឹងបន្ថែមកិច្ចប្រឹងប្រែងតទៅនឹងការល្បាតបន្តទៅទៀតអញ្ចឹងបានន័យថាសរុបទៅនៅក្នុងដំណើរការអភិរក្សទៅលើសត្វកន្ធាយក្បាលកង្កែបនេះបានន័យថានៅតែមាននៅបញ្ហានឹងឧបសគ្គប្រឈមមួយចំនួនទៀតដែរអញ្ចឹងសម្រាប់បញ្ហាប្រឈមទាំងអស់នោះតើខាងអង្គការ WCS មានគម្រោងនឹងធ្វើយ៉ាងណាទៀតទៅពេលខាងមុខនោះដើម្បីបន្ថយបញ្ហាប្រឈមដល់ការងារអភិរក្សនេះយើងអង្គការ WCS សប្តាហ៍ថ្ងៃយើងធ្វើការប្រឹងប្រែងតាក់ទងនឹងការសហការជាមួយនឹងរដ្ឋបាលជលផលអាជ្ញាធរមូលដ្ឋានថ្នាក់ភូមិអ្នកឃុំនិងជាពិសេសគឺការអប់រំការលើកស្ទួយជីវភាពបលសហគមន៍មូលដ្ឋាននិងការពង្រឹងការអនុវត្តច្បាប់ដើម្បីធ្វើម៉េចឲ្យប្រជាជនមានការចូលរួមកាត់បន្ថយការនេសាទខុសច្បាប់ការប្រមូលពងខុសច្បាប់ជាដើមបាទឥឡូវជាចុងក្រោយតើលោកមានពាក្យពេចន៍អ្វីទៅកាន់ទូរទស្សនិកជនដែរតកតងទៅនឹងប្រធានបទនៅថ្ងៃនេះគឺស្ដីពីការអភិរក្សសត្វកន្ធាយក្បាលកង្កែបដែលយើងហៅថាល្មិចនេះបាទបាទអរគុណច្រើនលោកមកសំនៀងសំណុំពររបស់ខ្ញុំក្នុងនាមជាអ្នកអភិរក្សនៅបអង្គការ WCS ខ្ញុំសូមសំណុំពរជាពិសេសប្រជាជននៅមូលដ្ឋានដើម្បីឲ្យធ្វើម៉េចឲ្យចង់ឲ្យគាត់ចូលរួមក្នុងការងារអភិរក្សឲ្យតម្លៃទៅលើកន្ធាយក្បាលកង្កែបជាពិសេសទុនធានជលផលដោយសារធនធានទាំងអស់ហ្នឹងគឺជាធនធានផ្ទាល់របស់គាត់ដែលយើងត្រូវការចូលរួមជាចាំបាច់ពីពួកគាត់ហើយជាពិសេសគឺកុំប្រមូលពងខុសច្បាប់សម្បុកខុសច្បាប់កាប់បំផ្លាញព្រៃលិចទឹកការប្រមូលខ្សាច់ហើយមួយទៀតសូមសំណូមពរដល់ប្រជាជនទូទាំងប្រទេសសូមកុំពិសាសត្វព្រៃជាពិសេសគឺកាធិប្រភេទអណ្ដើកកាធិជាដើមនៅក្នុងប្រទេសកម្ពុជាយើងបើសិនជាយើងនៅតែពិសាសត្វព្រៃឬក៏អណ្ដើកហ្នឹងគឺនៅតែមានការ
ប្រមូលខុសច្បាប់នៅក្នុងធម្មជាតិជាចុងក្រោយចង់សួរបន្ថែមបន្តិច WCF បច្ចុប្បន្នអភិរក្សទៅលើសត្វគ្រប់ប្រភេទមិនមែនត្រឹមតែទៅលើកធាយក្បាលកែទេបាទបាទអង្គការ WCF ជាទូទៅយើងធ្វើការអភិរក្សទូទៅសត្វសំខាន់សត្វទាំងអស់នៅក្នុងប្រទេសកម្ពុជាយើងនឹងដូចជាសត្វប្រភេទសត្វស្លាបធំនៅក្នុងប្រទេសកម្ពុជាយើងមានក្រពើត្រីជាដើមហើយមាននៅខាងខេត្តមណ្ឌលគិរីយើងមានប្រភេទសត្វច្រើនដែរយើងកំពុងធ្វើការអភិរក្សបាទសូមអរគុណបាទលោកសិថាសម្រាប់ការចំណាយពេលវេលាដ៏មានតម្លៃនេះបាទព្រមទទួលទស្សនកិច្ចជនជាទីគោរពនិងជាទីមេត្រីលោកអ្នកទៅតាមបានតាមដានទស្សនានិកិច្ចសម្ភាររវាងខ្ញុំបាទសំនៀងជាមួយនឹងលោកសោមសិថាជាទីប្រឹក្សាបច្ចេកទេសអង្គការសមាគមអភិរក្សសត្វព្រៃកម្ពុជាដែលហៅកាត់ថា WCS ប្រធានបទនៅថ្ងៃនេះពិតណាស់គឺស្ដីអំពីការអភិរក្សទៅលើសត្វកន្ធាយក្បាលកង្កែបដែលយើងហៅម្យ៉ាងទៀតថាសត្វល្មិចអញ្ចឹងតាមរយៈប្រធានបទនៅក្នុងថ្ងៃនេះសង្ឃឹមថាបងប្អូនប្រជាពលរដ្ឋនឹងបានស្គាល់នៅសត្វកន្ធាយប្រភេទនេះហើយយើងចូលរួមបន្តអភិរក្សនិងចូលរួមបង្កើនចំនួនសត្វនេះជាមួយនឹងខាងអង្គការ WCS ក៏ដូចជាខាងដៃគូពាក់ព័ន្ធដទៃទៀតជាច្រើនបាទដោយសារតែពេលវេលានៅក្នុងកម្មវិធីក៏បានចូលមកដល់ទីបញ្ចប់នៅពេលនេះយើងខ្ញុំទាំងអស់គ្នាសូមអរគុណនិងសូមគោរពលា